រងនេះត្រូវតែធ្វើឲ្យបានពួកយើងមានពេលតែ3ថ្ងៃប៉ុណ្ណោះសម្រាប់ធ្វើការស្ទង់មតិភូមិគ្រឹះធំបែបនេះបែរជាបង្វែរទៅជាសារមន្ទីរពេលដែលពួកយើងចូលមកដល់ភ្លាមពួកយើងឃើញមានវត្ថុបុរាណច្រើនណាស់កំបិតដូចសិនត្រាមុតនោះមានបណ្ដាសាបងសត្រាម្ចាស់កំបិតនេះមានបាច់បងស្មារតីហើយខ្លាចជាអ្នកស្រីគ្មានឈាមពួកយើងនឹងស្លាប់តើត្រូវទេទីទីទីធ្វើអ្វីក៏ដោយថាតាមព្រោះថាទេពួកយើងចាប់ជាតិទៅវិញនេះជារឿងខ្លាំងនោះពួកយើងចិត្តបានទៅផ្ទះវិញហើយ